កលលាន់ក្រឹមក្រឹមភ្លៀងធ្លាក់មួយមេមិនដឹងធ្វើអីទេមានតែដាវជីកក្តាមមិនថាក្តាមសក្តាមក្រហមក្តាមសាយឬក្តាមសាមក្តាមសមេមក្តាមសមាមជីកអីទាំងអស់កុំឲ្យមានសល់សម្រាប់អ្នកលេងឆ្នោតណាឲ្យតែឃើញក្តាមកាត់ទៅលេខឆ្នោតរហូតកាត់ទៅសាយកាត់ទៅសាមអីចឹងទៅតែចំណែកបុរាវិញណាអត់មានចេះកាត់លេខឆ្នោតដល់លេងឲ្យតែឃើញក្តាមណឹកឃើញតែប្រហុកអំបិលប៊ីចេងខ្ទឹមនឹងឯងបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះហាបុរាមកជីកក្តាមដោយសារតែកាលពីម្សិលមិញមានភ្លៀងធ្លាក់មួយមេយ៉ាងធំតែម្ដងប៉ុន្តែដោយសារតែវារាំងយូរពេកអញ្ចឹងហើយភ្លៀងធ្លាក់មួយមេធំប៉ុណ្ណាក៏មិនអាចដក់ទឹកដែរបានត្រឹមតែម្សើមសើមអញ្ចឹងហើយក៏ចាប់ផ្ដើមកាន់ធុងកាន់ចបអីកាន់កវ៉ាអីអញ្ចឹងទៅដើម្បីទៅជីកក្តាមអញ្ចឹងណាចង់និយាយថាវាអត់មានទឹកមែនប៉ុន្តែរុនក្តាមវានៅរាក់រាក់ទេដោយសារតែមានភ្លៀងចូលរុនវាអញ្ចឹងទៅលុបរុនវាហើយវាកាយថ្មីដល់ពេលអញ្ចឹងទៅរូនវារាក់រាក់តែយើងអាចកាប់បានហូបតែបើមិនមានភ្លៀងវិញកាប់អត់បានទេដោយសារតែរូនវាជ្រៅជ្រៅហើយណាមួយដីក្រឹងផងអញ្ចឹងណានេះបងប្អូនកាប់តែមកចោពីរចោបគឺដល់ហើយក្តាមនេះក៏ក្តាមធំធំទៀតបងប្អូនក្តាមស្រែធំធំខ្លាំងមែនទែនមិនមែនក្តាមសមុទ្រទេណាតិចឃើញធំធំថាក្តាមសមុទ្រអីទៅហ្នឹងហើយនិយាយលេងណាបងប្អូនពីណាគេមិនស្គាល់ក្តាមស្រែក្តាមសមុទ្រហ្នឹងហើយចង់និយាយថាក្តាមស្រែវាខ្មៅខ្មៅអញ្ចឹងឯងអ្នកស្រែឆ្លែកាន់ណាបងប្អូនប៉ុន្តែរសជាតិវាគឺឆ្ងាញ់ខ្លាំងខប់ខប់ស្រីតែម្ដងណាបងប្អូននិយាយទៅវាអត់សូវសបោទេឥឡូវហ្នឹងដោយសារតែរាំងយូរហើយផងហើយណាមួយក្តាមឥឡូវក៏វាអត់សូវសបោដូចកាលពីមុនដែរកាលពីមុនដោយសារតែវាមានទឹកឲ្យតខែហ្នឹងឡើងទឹកពេញពេញស្រែតែឥឡូវអត់មានទេបងប្អូនអើយដីរាំងស្ងួតគឺគ្មានទឹកទេដីឡើងសោះផ្អោងប៉ុន្តែបានភ្លៀងមួយមេហ្នឹងគឺមានទឹកខ្លះខ្លះមានសើមសើមអីចឹងទៅហើយនេះបានក្តាម3ហើយបងប្អូននិយាយទៅជីកតែមួយផ្លែតបាន3ហើយអញ្ចឹងតែមួយសន្ទុះគឺបានមួយសំឡោហើយដើរដើរមកហ្នឹងក៏ឃើញរូននៅមុខនេះទៀតកាយថ្មីថ្មីអាចដីស្អាតស្អាតណាស់បងប្អូនឲ្យតែឃើញរូនកាយថ្មីថ្មីអាចដីថ្មីថ្មីអញ្ចឹងគឺវាអត់ជ្រៅទេគ្រាន់តែយកដៃខ្វែះហាក៏បានដែរឲ្យតែមានរូននៅក្នុងទឹកអញ្ចឹងហើយគឺវាអត់ជ្រៅទេឲ្យតែទឹកចូលរូនវារូនរាក់រាក់ទេបងប្អូននេះឃើញអត់មានធំមានតូចអីអញ្ចឹងទៅនិយាយទៅវាអត់ធំទាំងអស់ទេវាតែមានធំមានតូចដូចមនុស្សយើងអញ្ចឹងមានធាត់មានស្គមមានធំមានតូចមានខ្ពស់មានទាបអញ្ចឹងណាហ្នឹងហើយឥឡូវលោកបានទៀតហើយបងប្អូនហើយក្តាមនេះសើតែក្តាមមេប៉ុន្តែដោយសារតែក្តាមខែហ្នឹងវាសិតតែកូនណាវាអត់សូវមានពងទេវាមានមួយមួយអាខ្លះទៅក៏មានពងខ្លះទៅក៏មានកូនអញ្ចឹងណាហ្នឹងហើយកាប់មួយទៀតទៅឃើញថាកាប់តែមួយចោបពីរចោបទេអត់មានជ្រៅទេជីកក្តាមថ្ងៃនេះគឺងាយស្រួលមែនទែនឲ្យតែមានភ្លៀងធ្លាក់ជោគដីអញ្ចឹងគឺងាយស្រួលក្នុងការជីកដែរតែបើភ្លៀងតិចតួចវិញណាមិនស្រួលជីកទេបងប្អូនគឺជីកមិនងាយបានហ្មងហ្នឹងហើយឥឡូវឃើញថាជីកបានក្តាមយើងឡើងមួយសន្ធឹកហើយជីកក៏មិនចំណាយពេលយូរអីដែរដោយសារតែដីវិធូរអញ្ចឹងណាអញ្ចឹងហើយក៏ដើរត្រឡប់ទៅផ្ទះវិញដើម្បីយកទៅស្លស្លុកអញ្ចឹងទៅថ្ងៃនេះចង់ហូបសម្លម្ជូរត្រកួនខួក្តាមអញ្ចឹងហើយក៏មកបេះត្រកួននៅឯបឹងខ្ញុំគឺខ្ញុំព្រោះស្រូវដល់ពេលស្រូវវាដុះទេហើយត្រកួនវាមានស្រាប់នៅនឹងតាំងពីយូរមកហើយដល់ពេលយើងភ្ជួរដីធូរទៅត្រកួននឹងលាស់មកល្អណាស់បងប្អូនអើយត្រូវភ្លៀងតាមមួយថ្ងៃពីរថ្ងៃគឺលាស់ឡើងខ្ចីសកកុះដូចជាត្រកួនឆ្លក់ទឹកអញ្ចឹងបេះទៅផោះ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 ឡើងស្រួយខ្ញោកតែម្ដងហើយលាស់ឡើងពេញណាពេញណីបងប្អូនគឺលាស់ឡើងទ្រុបទ្រុលតែម្ដងត្រួយវិញនិយាយពីខ្ចីខ្ចីនិយាយទៅអត់មានដាក់ជីដាក់អីទេវានៅលើគោក៏ដល់ពេលវាត្រូវទឹកមកថាខ្ចីខ្ចីល្អខ្លាំងមែនទែនតែម្ដងមើលណែបេះយកបេះយកដោយសារតែឃើញខ្ចីខ្ចីល្អហើយមកពេញមកវាលហ្នឹងបងប្អូនមែនតិចណាពេញមកវាលបឹងខ្ញុំហ្នឹងឯងតែបឹងវារីងទឹកអស់អញ្ចឹងទៅនេះអូល្អល្អណាស់ឥឡូវយើងបេះបានមួយសម្លហើយអញ្ចឹងយើងចាប់ផ្ដើមត្រឡប់ទៅវិញចុះចាប់ផ្ដើមបេះស្លឹកបេះអីបេះឫសវាមានឫសផងបើថាវានៅលើគោកអញ្ចឹងវាទៅតែភ្លៀងបើវាភ្លៀងបានយូរវាអាចដឹងដោះឫសដោះអីអញ្ចឹងទៅឥឡូវបន្ទាប់ពីយើងបេះស្លឹកបេះអីស្អាតបាតហើយហ្នឹងក៏យើងចាប់ផ្ដើមលាងទឹកទៅ2 3 4 5ទឹកលាងឲ្យតែឃើញស្អាតទៅបងប្អូនបន្ទាប់មកយើងយកមកដំដំវាតែបន្តិចបន្តិចនឹងបានហើយកាត់វាជាកង់ខ្លីៗមកល្មមមកព្រោះថាខ្ចីខ្ចីអញ្ចឹងស្លោមិនបាច់ទុកយូរផងគឺវារលួយជ្រុលបន្ទាប់មកហ្នឹងក៏
កដាមយើងលាងទឹកលាងអីហែកបានស្អាតបាត់ហើយយើងយកមកបុកបុកវាបែបនេះឯងតែខ្ញុំបុកខ្លះទុកទាំងមូលខ្លះនេះយើងបុកដើម្បីពូតយកខួរវាអញ្ចឹងណាបងប្អូនហ្នឹងហើយគេហៅថាខួរក្តាមខួរក្តាមអញ្ចឹងទៅឥឡូវយើងចាប់ផ្ដើមពូតយកតែម្ដងយើងដាក់ទឹកតែបន្តិចបានហើយយើងពូតដើម្បីឲ្យវាខាប់ល្អអញ្ចឹងណាហ្នឹងហើយពូតយកអាទឹកហ្នឹងមកព្រោះថាក្តាមបើយើងហូបការអត់មានជាតិអីទេអញ្ចឹងយើងយកអាទឹកនេះគឺទឹកដែលយើងច្របាច់ចេញពីសាច់ក្តាមខួរក្តាមហ្នឹងមកមានខ្លាញ់មានអីអញ្ចឹងទៅឥឡូវយើងចាប់ផ្ដើមមកបើកសម្លយើងដែលដាំទឹកទុកហ្នឹងឃើញថាវាពុះល្អហើយក៏ជ្រំប្រហុកចូលមកល្មមមកបន្ទាប់មកដាក់អាក្តាមទាំងមូលទាំងមូលហ្នឹងមុនគេបន្ទាប់មកដាក់អំបិលប៊ីចេងស្ករអីទៅបងប្អូនដាក់ចូលឲ្យហើយមកហើយយើងគ្របទុកមួយផ្លែតបន្ទាប់មកយើងមកយកអាខ្លាញ់ក្តាមដែលនៅតាមស្នូកដែលយើងហែកអំបាញ់មិញហ្នឹងយើងកោយវាទុកទៅដើម្បីដាក់ក្នុងសម្លយើងបន្ទាប់មកបើកសម្លយើងម្ដងទៀតឃើញថាពុះល្អហើយយើងដាក់ត្រកួនចូលហើយដាក់ម្ជូរអំបិលចូលតែម្ដងបន្ទាប់មកយើងដាក់អាក្តាមដែលយើងបានបុកមិញហ្នឹងគឺខួរក្តាមហ្នឹងយើងដាក់ក្រោយគេដោយសារតែបើយើងទុកយូរវាអាចនឹងច្រងំអាខួរក្តាមហ្នឹងបន្ទាប់មកយើងដាក់ខ្លាញ់ចូលហើយដាក់ស្លឹកជីនាងវងចូលបន្តិចដាក់ម្អមក៏បានតែខ្ញុំចូលចិត្តជីនាងវងវាឈ្ងុយបន្ទាប់មកយើងដួសឡើងមកឃើញថាស្អិនល្អហើយមើលណែឡើងទំនងតែម្ដងបងប្អូនត្រកួនវិញដាក់តែមួយភ្លែតចង់រលួយជ្រុលអូយមិនណែទំនងណាបងប្អូនសម្លម្ជូរត្រកួនជាមួយខួរក្តាមឆ្ងាញ់ណាស់បងប្អូនអើយដោយសារខ្ញុំខានហូបយូរវាអត់មានភ្លៀងវាទឹកតែភ្លៀងហ៎ស្រួយល្អមកក្តៅក្តៅហើយហើយជាតិហ្មងបងប្អូនជាមួយក្តាមវាស្រួយល្អណាជួយយូរភ្លៀងម្ដងចឹងក្តាមវាខ្លាញ់ល្អបងប្អូនអត់មានភ្លៀងរាល់វាអត់បានទេដោយសារតរុនវាជ្រៅដល់ពេលភ្លៀងអញ្ចឹងទៅវាកាយចេញមកវាលុបរុនជាតិហ្មងបងប្អូនអើយម្នាក់ទៅគៀបវាធំណាស់ក្តាមស្រែខែនឹងស្រួយល្អដោយសារវារឹងហ៎ជាតិហ្មងបងប្អូនខ្ទិះហ្មងខ្ញុំមិនទាន់ក្តាមខែហ្នឹងThank you.
កំពឹសលោតឬហៅថាភ្លាកំពឹសស្រស់បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើភ្លាកំពឹសស្រស់ឬមួយក៏ឈ្មោះហៅមួយទៀតហៅថាកំពឹសលោតបងប្អូនឃើញអត់លោតតែម្ដងបងប្អូនជាដំបូងហ្នឹងគឺខ្ញុំដើរទៅបឹងហ្នឹងក៏ស្រាប់តែឃើញពូហ្នឹងគាត់កំពុងតែបូមទឹកយកទឹកដើម្បីទៅធ្វើស្រូវអញ្ចឹងណាគាត់ធ្វើពង្រោះប៉ុន្តែដីវាស្ងួតពេកអញ្ចឹងទៅព្រោះទៅខ្លែងវាអត់ដោះអញ្ចឹងហើយគាត់ក៏បូមស្រះបងប្អូនហើយខ្ញុំស្រាប់តែដើរទៅឃើញកំពឹសឡើងពេញណាពេញនៃតែម្ដងបងប្អូនដោយសារតែទឹកស្រះនេះឡើងជិតរីងគាត់បូមតលតរីងស្រះដល់ពេលអញ្ចឹងទៅអាពេលជិតរីងហ្នឹងគឺសម្បូរកំពឹសចម្បូរខ្ចៅចម្បូរខ្ចង់បងប្អូនប៉ុន្តែខ្ញុំចាប់កំពឹសហើយអ្នកចាប់តែមួយភ្លែតគឺបានឡើងមួយសន្ធឹកតែម្ដងបងប្អូននេះគឺកំពឹសធំធំខ្លាំងមែនទែនពងឡើងពេញពោះហើយល្អល្អខ្លាំងមែនទែនហើយនេះចាប់គ្នា3-4អ្នកដែរបងប្អូនអើយដណ្ដើមគ្នាជាមួយពូអីហ្នឹងនិយាយទៅគឺសប្បាយខ្លាំងមែនទែននៅក្នុងសម្រះនេះបើរើសម្រះហ្នឹងអស់ទៅគឺចាប់វាអត់បានទេអញ្ចឹងហើយទុកឲ្យវានៅទុំតាមសម្រាប់អញ្ចឹងណាបងប្អូនអញ្ចឹងហើយក៏ទុកវាអញ្ចឹងទៅដើម្បីចាប់វាបាននិយាយទៅកំពឹសធំធំខ្លាំងមែនទែនកំពឹសបានតែចាប់អាពេលមានទឹកអញ្ចឹងទេបើសិនតែរីងទឹកអស់ហ្នឹងក៏ចាប់វាអត់បានដែរនេះ3-4អ្នកពូដោយសារតែទឹកវារីងឡើងជិតអស់ហើយកាលមុនទឹកនៅពេញស្នះទេតែគាត់បូមជិតរីងអស់ហ្នឹងហើយចាប់បានមួយសន្ទុះមើលទៅកំពឹសគឺល្អល្អខ្លាំងមែនទែនណាបានឡើងមួយសន្ធឹកបងប្អូនម្នាក់ធំធំហើយសើតពងពេញពោះតែម្ដងបងប្អូនហ្នឹងហើយមានបងប្អូនណាខ្លះចង់ហូបកំពឹសហ្នឹងឃើញអត់ល្អល្អណាបងប្អូនទោះយកទៅស្លមកជូរយកទៅស្លមកជូរស្រែឬមួយក៏យកទៅធ្វើអីក៏ឆ្ងាញ់ដែរបងប្អូនអើយប៉ុន្តែថ្ងៃនេះខ្ញុំធ្វើភ្លាកំពឹសស្រស់ឬមួយហៅថាធ្វើកំពឹសលោតអញ្ចឹងណាយើងយកស្រស់ស្រស់ទៅធ្វើតែម្ដងបានកំពឹសមកហើយយើងលាងទឹកលាងអេស្អាតឬសម្រាមឬអេស្អាតអញ្ចឹងទៅបន្ទាប់មកយើងចាប់ផ្ដើមមកធ្វើតែម្ដងជាដំបូងគឺយើងដាក់ទឹកប្រហុកចំនួន2វែកបន្ទាប់មកដាក់ស្ករប៊ីចេងខ្ទឹមសខ្ទឹមក្រហមហើយជាមួយនឹងទឹកត្រីបន្តិចផងបងប្អូនបន្ទាប់មកដាក់សណ្ដែកដីមកជាមួយនឹងម្ទេសអីចឹងទៅយើងចាប់ផ្ដើមកូរច្របល់វាឲ្យសព្វចូលគ្នាអញ្ចឹងទៅណាដើម្បីយើងយកទៅធ្វើភ្លារបស់យើងអញ្ចឹងអានេះយើងលាយហៅថាទឹកជ្រលក់យើងធ្វើអញ្ចឹងហើយចាំបន្ទាប់មកយើងដាក់បន្លែចូលបន្លែយើងមានសណ្ដែកគួរមានប៉េងប៉ោះមានអីចឹងទៅបងប្អូនហ្នឹងហើយមានការ៉ុតមានជីអីចឹងទៅមានច្រើនណាបងប្អូនចង់ដាក់ច្រើនប៉ុណ្ណាក៏ដាក់ប៉ុណ្ណឹងតាមចំណូលចិត្តមានស្ពៃមានអីចឹងទៅនេះហើយយើងដាក់ចូលគ្រឿងទាំងអស់មកហើយជាមួយជីគ្រប់មុខមានជីរណាមានជីថ្ពាល់ត្រីហើយក៏មានជីនាងវងហៅថាជីក្រហមហ្នឹងដាក់ចូលគ្នាទាំងអស់ហ្នឹងមកហើយយើងចាប់ផ្ដើមសបល់ចូលគ្នាឲ្យសពចូលគ្នាអញ្ចឹងទៅចាំយើងដាក់ទឹកជ្រលក់ដែលយើងបានលាយអំបាញ់មិញចូលអញ្ចឹងណាបងប្អូនទាំងអស់គ្នាយើងលាយឲ្យសពចូលគ្នាអញ្ចឹងមកបន្ទាប់មកយើងដាក់ទឹកជ្រលក់យើងចូលមកទឹកជ្រលក់យើងហ្នឹងមានគ្រឿងគ្រប់សពអស់ហើយបងប្អូនហើយក៏យើងលាយទឹកជ្រលក់ហើយហ្នឹងយើងភ្លក់មើលសិនណាថាទឹកជ្រលក់យើងហ្នឹងល្មមហើយឬនៅបន្ទាប់ពីល្មមហើយហ្នឹងចាំយើងចាប់ផ្ដើមលាយបន្លែហើយចាក់ទឹកជ្រលក់យើងនឹងចូលច្របល់ឡើងច្របល់ចុះឲ្យវាសព្វអញ្ចឹងទៅហើយយើងភ្លក់មើលម្ដងទៀតអោភ្លេចដាក់ក្រូចឆ្មាសិនចាំភ្លក់ហ្នឹងហើយដាក់ក្រូចឆ្មាចូលមកដាក់តាមចំណូលចិត្តបងប្អូនចង់ដាក់ប្រមាណផ្លែក៏ដាក់ប៉ុណ្ណឹងអញ្ចឹងទៅបងប្អូនខ្ញុំដាក់តាមចំណូលចិត្តខ្ញុំបងប្អូនដាក់តាមចំណូលចិត្តបងប្អូនអញ្ចឹងបន្ទាប់មកខ្ញុំភ្លក់មើលឃើញថារសជាតិវាល្មមហើយអញ្ចឹងចាប់ផ្ដើមដាក់កំពឹសយើងចូលតែម្ដងបងប្អូនដាក់កំពឹសយើងចូលតែម្ដងទៅកំពឹសយើងនឹងគឺយកតែរសអាលោតអញ្ចឹងណាទៅដាក់ទៅវាលោតល្អហើយវាឆ្ងាញ់វាមានរសជាតិឆ្ងាញ់ដោយសារតែវាស្រស់ស្រស់វានៅរសអញ្ចឹងណានេះបងប្អូនឃើញអត់រសស្រស់ស្រស់តែម្ដងហើយធំធំល្អទៀតបងប្អូនអើយម៉េចយើងដាក់លាយងាប់ខ្លះទៅដោយសារតែកំពឹសនឹងຕົកឲ្យរសវាអត់បានយូរទេវាឆាប់ងាប់អញ្ចឹងណាបន្ទាប់មកយើងលាយសពចូលគ្នាហើយយើងចាក់ចេញមកអូយមើលទៅឡើងតំណងកំពឹសកំពងតែលោតនេះហៅថាកំពឹសលោតពិតតែម្ដងបងប្អូនហើយដាក់សណ្ដែកដីពីលើទៀតមកអាស្រស់ស្រស់ជាងឆ្ងាញ់ណាបងប្អូនម្នាក់មកវាឃើញណាឆ្ងាញ់ណាបងប្អូនអើយThank you.
Chết mắng rồi bà con ơi. Lột. Hiện chuyện mắng chuyện xa lột lột chạy.